លទាំងរឿងឧបាយកលទាំងរឿងវិធីទាំងអស់នេះណាវាតាក់ទងជាមួយនឹងការតស៊ូរបស់យើងដែរអញ្ចឹងណាបងប្អូនតែខ្ញុំនិយាយថាការតាក់អវិតតិនគ្នាជាមួយនឹងការតស៊ូរបស់យើងខ្ញុំលើកយកចំណុចនេះមកធ្វើជាការអធិប្បាយថានៅពេលដែលយើងប្រកួតគ្នាកាលណាយើងនិយាយអំពីការប្រកួតនយោបាយបើយើងនិយាយឲ្យយុត្តិធម៌ឲ្យស្មើភាពអ្វីដែលលោកហ៊ុនសែនបានអនុវត្តក្នុងរយៈពេលជាង20ឆ្នាំកន្លងមកនេះណាវាគ្មានចំណុចណាមួយដែលឈរនៅលើមូលដ្ឋាននៃការតស៊ូនយោបាយដោយលក្ខណៈអ្វីដែលបងមានប្រសាសន៍ថាផ្អែកទៅលើបរិយាកាសប្រជាធិបតេយ្យសេរីភាពនៃការបញ្ចេញមតិឬក៏នៅក្នុងក្របខ័ណ្ឌដែលធានាដោយច្បាប់អានឹងមិនមែនទាំងអស់ដូច្នេះហើយបានជាការដែលខ្ញុំយកមកធ្វើអត្ថាធិប្បាយនៅទីនេះខ្ញុំចង់បង្ហាញអំពីថាមានមតិរបស់បងប្អូនខ្លះសរសេរថាត្រូវតែដោះលែងឪពុករបស់លោកសនារានឹងដោយគ្មានលក្ខខណ្ឌបងប្អូនខ្លះសរសេរថាវាជាល្បិចថោកទាបរបស់ហ៊ុនសែនវាគឺជាការដែលគេហៅថាបង្ហាញនៅភាពអន់ខ្សោយនៃសមត្ថភាពនៃការតស៊ូនៅលើវេទិកានយោបាយអីជាដើមប៉ុន្តែសម្រាប់ខ្ញុំមិនមែនខ្ញុំមើលមិនយល់មិនមែនខ្ញុំមិនដឹងថាសកម្មភាពបែបនេះទង្វើបែបនេះវាជាទង្វើដែលថោកយើងហៅថាខ្ញុំប្រាប់ពាក្យដូចគេចុះថោកទាបឬក៏កម្រអីនោះទេក៏ប៉ុន្តែក្នុងទស្សនៈមួយដែលហ៊ុនសែនប្រើនេះសម្រាប់ហ៊ុនសែនផ្ទាល់វិធីណាក៏ដោយឲ្យតែបានមកនៅអំណាចបើទោះជាត្រូវរំលាយគណៈបកនយោបាយបើទោះជាត្រូវកំចាត់ដៃគូប្រកួតនៅលើទីលានប្រជាធិបតេយ្យបើទោះជាត្រូវសម្លាប់បញ្ញវន្តឬក៏កូនខ្មែរអ្នកដែលមានសមត្ថភាពឬក៏មានស្មារតីជាតិនិយមដែលបណ្ដោះមេនាសិកាកូនខ្មែរហ្នឹងណាក៏ហ៊ុនសែនធ្វើដែរធ្វើយ៉ាងណាដើម្បីរក្សានៅអំណាចរបស់ខ្លួនឯងឲ្យតតែបាននោះគឺជាទស្សនៈរបស់ហ៊ុនសែននៅក្នុងន័យនេះមិនមែនមានន័យថាយើងទទួលយកទេក៏ប៉ុន្តែយើងដឹងថាជំហរហើយនឹងវិធីរបស់ហ៊ុនសែនរបៀបនេះចុះដៃគូប្រកួតមានវិធីណាផ្សេងទេខ្ញុំមិនច្រានចោលទស្សនៈនៃការចងកំហឹងខ្ញុំមិនច្រានចោលនៅទស្សនៈដែលបងប្អូនខ្លះថាហ៊ុនសែនកំពុងតែបង្កឬក៏សន្សំនៅមរតកគ្រោះថ្នាក់សម្រាប់ពុជពងសម្រាប់អនាគតកូនចៅរបស់ហ៊ុនសែនដែលមិនអាចមានសេចក្តីសុខដោយសារមានកំហឹងនឹងការសងសឹកទៅថ្ងៃក្រោយដោយរបៀបណារហូតដល់បងប្អូនខ្លះថាទឹកឡើងត្រីស៊ីសម្អុយទឹកហើយសម្អុយស៊ីត្រីជាដើមឡើងឡើងខ្ញុំអត់ចង់ឃើញទស្សនវិជ្ជានយោបាយរបៀបហ្នឹងទេទស្សនៈរបស់ខ្ញុំណាហើយទស្សនៈរបស់ខ្ញុំក៏ខ្ញុំមិនចង់ឃើញហ៊ុនសែនហ្នឹងចាប់មនុស្សធ្វើជាចំណាប់ខ្មាំងហ្នឹងដែរក៏ប៉ុន្តែនៅក្នុងទស្សនៈមួយទៀតបើយើងជាអ្នកតស៊ូជាមួយនឹងគូប្រកួតរបស់យើងដល់គ្រោះថ្នាក់របៀបនេះដោយយើងដើរកាត់ភូមិមួយដែលបងប្អូនថាពោពេញទៅដោយពស់វែកពស់ពឹសខ្លាកាចតោសាហាវអីជាដើមអញ្ចឹងណាក្នុងករណីនេះវាប្រៀបបានដូចជាក្នុងករណីថាគេប្រៀបធៀបមកថាបើឆ្កែខាំកុំខាំឆ្កែវិញអញ្ចឹងណាអានេះក៏មានន័យមួយផ្នែកទៀតដែរដូច្នេះយើងមិនត្រូវខាំឆ្កែយើងដឹងថាឆ្កែហ្នឹងវាកំណាចឆ្កែវាអត់ដឹងអីទេ
វាកំណាចវាខូខើវាកាចសាហាវអានឹងឲ្យមិនមែនឲ្យវាខាំទេវាខាំហើយដូច្នេះថាតើយើងត្រូវរកវិធីណាដើម្បីតបតល់ជាមួយនឹងឆ្កែឈ្កួតមួយនេះឬក៏ឆ្កែដល់កាចសាហាវមួយនេះយើងត្រូវធ្វើរបៀបណាអានេះទស្សនៈរបស់ខ្ញុំណាបងប្អូនមិនមែនយើងខ្ញុំបងប្អូនយើងនិយាយថាសូមឲ្យដោះលែងឪពុករបស់សន្តរាសូមឲ្យដោះលែងអ្នកដតីកន្លងមកក៏ធ្លាប់និយាយដូចគ្នាចឹងហើយហ៊ុនសែនដែលបានគិតពីរឿងហ្នឹងទេថានៅពេលដែលគេចាប់ធ្វើជាចំណាប់ខ្មាំងរបៀបហ្នឹងគិតថានឹងត្រូវពលរដ្ឋខោតោនឹងត្រូវមានការទាមទារពីប្រជាពលរដ្ឋឆ្លត្រង់ឬក៏នឹងត្រូវរងនៅអតិពលនៃយានហាស្អីការថ្កោលទោសពីមជ្ឈដ្ឋានអង្គការសិទ្ធិមនុស្សឬក៏អង្គការនានាដែលតាក់ទិនជាមួយនឹងរបបនយោបាយនៅក្នុងប្រទេសកម្ពុជាមិនមែនគាត់មិនដឹងទេមិនមែនគាត់មិនដឹងមិនឮទេលោកឡងថាដំណោះស្រាយងាយងាយនៅលើបាតដៃរបស់លោកសន្តរាអាហ្នឹងវាក៏ប៉ះដែរណាវាក៏ប៉ះដែរឲ្យតែគេចាប់ឪពុកចឹងទៅសន្តរាគាត់សារភាពទៅសុំចោះចូលឬក៏សុំចោះចាញ់ទៅចាប់ហើយអាហ្នឹងវាជាការប៉ះក៏ប៉ុន្តែបើសិនជាយើងមើលអំពីទស្សនៈមួយថាបើសិនជាយើងនិយាយអំពីការតស៊ូរបស់យើងណាវាអាស្រ័យទៅលើទស្សនៈនៃការមើលអំពីការតស៊ូរបស់យើងដែលខ្ញុំនិយាយអំពីទស្សនៈរបស់ខ្ញុំបើយើងអត់មានលក្ខខណ្ឌដាច់ខាតបើយើងអត់មានលក្ខខណ្ឌគេហៅស្អីថាមោះមុតគ្រប់គ្រាន់ណាស់ណាការជាប់ពន្ធនាគារការបាត់បង់អាយុជីវិតមិនមែនតែមនុស្សម្នាក់ពីរនាក់ឬក៏4 5នាក់នៅក្នុងសាច់ញាតិសាច់ឈាមរបស់អ្នកតស៊ូទេអាហ្នឹងយើងនិយាយការពិតណាបើសិនជាយើងមើលនៅក្នុងទស្សនៈដែរឲ្យដែរលោកសុគន្ធរាឡំគាត់លើកមកណាក្នុងន័យនេះខ្ញុំមិនដឹងថាគាត់ចង់មានន័យថាឲ្យលោកសន្តរានឹងសារភាពសុំទោសឬក៏ឈប់ចូលរួមសកម្មភាពនៃការតស៊ូរបៀបណាខ្ញុំក៏មិនយល់អំពីសំណុំពរឬក៏ suggestion របស់គាត់ដែរក៏ប៉ុន្តែខ្ញុំយល់ថាបើសិនជាចាប់អ្នកណាម្នាក់ចាប់បងប្អូនរបស់អ្នកណាម្នាក់ឬក៏គំរាមរឹបអីទ្រព្យសម្បត្តិរបស់បុគ្គលណាម្នាក់ដែលជាអ្នកតស៊ូដើម្បីទៅរកការផ្លាស់ប្ដូរប៉ុន្តែបើសិនជាយើងមើលអំពីអត្ថន័យនៃការផ្លាស់ប្ដូរណាវាអត់មានអីដែលត្រូវព្រួយបារម្ភឆ្ងាយដល់បែបហ្នឹងទេវាអត់មានអីត្រូវព្រួយរហូតដល់ថាត្រូវចាប់អ្នកនេះសម្លាប់អ្នកនោះធ្វើទុកអ្នកនេះបំផ្លាញអ្នកនោះវាអត់ដល់ថ្នាក់ហ្នឹងទេបើសិនជាយើងនិយាយអំពីទស្សនៈនយោបាយហើយនឹងការតស៊ូនឹងការផ្លាស់ប្ដូរវាសំខាន់ប្រសិនបើយើងយកពលរដ្ឋជាអ្នកសម្រេចជោគវាសនាឬក៏អ្នកសម្រេចជ្រើសរើសថាតើអ្នកណាគួរជាអ្នកដឹកនាំប្រទេសយើងទឹកផលិតភាពនឹងឲ្យប្រជាពលរដ្ឋដោយបណ្ដាប្រទេសសេរីជាច្រើននៅលើពិភពលោកដែលគេកាន់លទ្ធិប្រជាធិបតេយ្យហ្នឹងណាពីព្រោះយ៉ាងណាហើយថាការផ្លាស់ប្ដូរវាមិនមែនដោយការប្រើអំណាចគៀបសង្កត់ឬក៏គំរាមកំហែងចាប់ចម្រិតឬក៏ចាប់ជាចំណាប់ខ្មាំងរបៀបហ្នឹងទេប៉ុន្តែយើងសម្រាប់ខ្ញុំក៏មិនបដិសេធដែរពីព្រោះថាល្បិចនឹងគេហៅស្អីវិធីរបស់មេដឹកនាំណាគេប្រកាន់ចំហរបៀបណានោះគឺជាវិធីរបស់គេអញ្ចឹងបានខ្ញុំនិយាយពីខាងដើមថាខ្ញុំបើខ្ញុំវិញខ្ញុំអត់ទៀមទាខ្ញុំអត់អង្វរហ៊ុនសែនទេ
បើហ៊ុនសែនគិតថាការសម្លាប់មនុស្សបើហ៊ុនសែនគិតថាការចាប់មនុស្សដាក់ពន្ធនាគារដោយគ្រាន់តែបង្កើតលេសសម្រាប់ធ្វើជាហេតុផលសម្រាប់ចាប់បុគ្គលណាម្នាក់មកធ្វើទុកទារុណកម្មដោយករណីចាប់លោកប្រធានកម្មសិក្សាករណីរំលាយគណៈបកប្រឆាំងដែលគ្មានមូលដ្ឋាននៃអង្គហេតុជាដើមលក្ខណៈហ្នឹងណាថាទាំងអស់ហ្នឹងគឺជាវិធីឬក៏ជាលទ្ធភាពឬក៏មធ្យោបាយក្នុងការធានាបាននូវអំណាចរបស់គាត់អានឹងជារឿងរបស់ហ៊ុនសែនក៏ប៉ុន្តែនៅក្នុងន័យនេះសម្រាប់ខ្ញុំដែលខ្ញុំថាខ្ញុំមិនអង្វរបើសិនជាឈរដោយជាជំហរថាចាប់មួយយើងសារភាពមួយទៅចាប់ពីរយើងសារភាពពីរទៅអ្នកណាដែលហ៊ានតស៊ូតើតែមានការលះបង់ដាច់ខាតអានឹងទៅចេញមកតស៊ូឬក៏យ៉ាងណាអានឹងដោយឡែកមួយទៀតអានឹងខ្ញុំមិននិយាយទេក៏ប៉ុន្តែសម្រាប់អ្នកដែលចង់បានការផ្លាស់ប្ដូរឬក៏ការតស៊ូដើម្បីផ្លាស់ប្ដូរកន្លងមកណាយើងមិនបាច់និយាយប្រៀបធៀបអីច្រើនទេអានេះយើងនិយាយឆ្លោះបញ្ចាំងអំពីទស្សនវិជ្ជាសង្គមរបស់យើងណាយើងនិយាយតែពីការផ្លាស់ប្ដូររបបប៉ុលពតមកដល់មករបបហេងសំរិនកាលពីទសវត្សរ៍ឆ្នាំ80ហ្នឹងណាយើងគិតតែតំណងមួយឧទាហរណ៍ណាដើម្បីយើងមកធ្វើការខ្លាំងខ្លែងតក្កិនជាមួយនឹងការខំប្រឹងប្រែងនិងលះបង់របស់អ្នកតស៊ូជំនាន់ក្រោយៗមកទៀតខ្ញុំយកលក្ខខណ្ឌកន្លែងនឹងមកធ្វើជាឧទាហរណ៍សម្រាប់ឲ្យបងប្អូនយើងយើងមកឆ្លាស់បញ្ចាំងថាតើការផ្លាស់ប្ដូរដោយប្រដាប់អាវុធកាលពីទសវត្សរ៍80អានឹងការផ្លាស់ប្ដូរដោយប្រដាប់អាវុធណាខ្ញុំសួរតែវិញថាកូនរបស់អ្នកណាប្ដីរបស់អ្នកណាឪពុករបស់អ្នកណាខ្លះដែលបានបាត់បង់អាយុជីវិតបូជាសាច់ស្រស់ឈាមស្រស់នៅលើសមរភូមិដើម្បីដណ្ដើមអំណាចពីរបបខ្មែរក្រហមអានឹងអាយុជីវិតនិងឈាមស្រស់អានឹងចំណុចទី1សួរថានៅពេលដែលគេសម្លាប់នៅពេលដែលក្របខ្លោងនៅពេលដែលកំភ្លើងរះបាញ់ចំឪពុករបស់ឬក៏បងប្អូនរបស់អ្នកណាម្នាក់ដែលជាខ្មែរនៅទីនោះណាតាមអពុជនឹងត្រូវទៅលើកដៃសារភាពសុំចោះចូលដើម្បីឈប់ធ្វើសកម្មភាពនឹងទេអានឹងរឿងទី1រឿងទី2ខ្ញុំយកឧទាហរណ៍ចលនាតស៊ូរំដោះជាតិរបស់រណសិរ្សជាតិរំដោះប្រជាពលរដ្ឋខ្មែរណាបងប្អូនខ្លះប្រហែលជាធ្លាប់ឆ្លងកាត់នៅទីនោះសួរថាចលនាតស៊ូសេរីការកាលពីសម័យនោះណាមិនមែនយកប្រពន្ធយកកូនយកក្មួយយកមីងយកមៀមនៅក្នុងខ្សែត្រៀមមុខនៅដំណាក់កកោះនៅអូបីជាន់នៅស្អីបឹងអំពិលឬក៏ជំរំសម្លោឆ្ងាញ់អីទាំងអស់ហ្នឹងទេអាហ្នឹងយើងត្រូវទទួលស្គាល់ក៏ប៉ុន្តែសួរថាតើបងប្អូនដែលមកធ្វើសង្គ្រាមនៅឯព្រំដែននៅក្នុងសមរភូមិហ្នឹងណាមានបងប្អូននៅស្រុកខ្មែរទេថាមានបងប្អូនដែលស្លាប់នៅលើសមរភូមិឯជាដែនហ្នឹងទេថាមានសួរថាហេតុអីបានពួកគាត់អាចបានទៅលើដៃសារភាពហេតុអីបានជាពួកគាត់មិនបានមកសុំចោះចូលឬក៏សុំទទួលកំហុសចោះចូលជាមួយនឹងរបបហេងសម្លេងកាលពីសម័យពីប្រុសស្មារតីតស៊ូហើយនឹងការទាមទារនៅអ្វីដែលប្រជាពលរដ្ឋខ្មែរចង់បានហ្នឹងគឺជាការលះបង់ថ្ងៃនេះគេចាប់ឪពុករបស់សន្តារាអានឹងខ្ញុំនិយាយនេះមិនមែនកាន់ជើងហើយក៏មិនមែនបន្ទោសទេពីព្រោះអ្នកដែលគេចាប់ហើយអ្នកដែលគេគំរាមអ្នកដែលគេថាគេហៅថាម៉េចខំខាំងរហូតមកដល់ថ្ងៃនេះដែរអ្នកខ្លះបានចោះចូលសុំសារភាពរួចខ្លួននឹងក៏មានដែរអ្នកដែលសុំចោះចូលហើយមិនបានសារភាពក៏មានដែរហើយអ្នកដែលចោះចូលហើយសារភាពហើយតែនៅតែជាប់គុកទៀតក៏នៅតែមានដែរ
ដូច្នេះរឿងទាំងអស់នឹងវាសុទ្ធតែជាយុទ្ធសាស្ត្រនៃការធ្វើយ៉ាងណាដើម្បីឲ្យគ្រប់គ្រងអំណាចបានរបស់លោកហ៊ុនសែនអានេះយើងមើលកន្លែងនេះដូច្នេះចំណុចថាបើសិនជារឿងទាំងអស់នេះឲ្យលោកសន្តារាសារភាពឬក៏សន្តោសវាចប់ហើយកម្ពុជាបានមកវិញនៅរបបប្រជាធិបតេយ្យពិតប្រាកដវាបានមកវិញនៅសេរីភាពពិតប្រាកដវាបានមកវិញនៅអ្វីដែលជាការប្រែប្រួលតកតងជាមួយនឹងវិបត្តិសង្គមដែលកំពុងតែប្រឈមជាមួយនឹងការបាត់បង់ទាំងបូរណភាពអធិបតេយ្យហើយនិងអំណាចផ្ដាច់ការទាំងអស់បើលោកសន្តិរាក៏សារភាពកន្លែងនឹងហើយអ្វីៗទាំងអស់នឹងបានមកវិញខ្ញុំជឿថាហ្នឹងក៏វាជាហេតុផលមួយលោកសន្តិរាគួរតែធ្វើប៉ុន្តែក្នុងករណីលោកសន្តិរាគាត់មិនធ្វើឬក៏យ៉ាងណាអាហ្នឹងក៏ជារឿងរបស់គាត់ខ្ញុំមិនអាចទៅសម្រាប់ចិត្តជំនួសអ្នកទាំងអស់គ្នាបានទេអ្នកណាបានទេខ្ញុំនិយាយកន្លែងនេះមិនលើចុះខ្ញុំនិយាយអំពីការតតស៊ូឬក៏ការឆ្លើយតបជាមួយនឹងសកម្មភាពរបៀបនេះពីព្រោះសកម្មភាពរបៀបនេះខ្ញុំចង់យកឱកាសនេះដើម្បីនិយាយជាមួយនឹងរចនាសម្ព័ន្ធដើម្បីនិយាយជាមួយនឹងចលនាតស៊ូដើម្បីនិយាយជាមួយនឹងយើងទាំងអស់គ្នាដែលយើងថាការខំតស៊ូការខំលះបង់របស់យើងយើងចង់បានកម្ពុជាមួយដែលមានលក្ខណៈឯករាជ្យមានសេរីភាពមានលំហប្រជាធិបតេយ្យពេញលេញនេះហើយគឺជាបបផែនដែលយើងខំតស៊ូនៅទីនេះដូច្នេះមិនមែនឲ្យតែគេចាប់គឺយើងទៅសុំទោសមិនមែនឲ្យតែគេធ្វើអ្វីមួយយើងកោតទោសមិនមែនប៉ុណ្ណឹងទេយើងដឹងទាំងអស់ហើយដូចខ្ញុំនិយាយពីខាងដើមថាអំពើខុសឃើទាំងឡាយឬក៏បទល្មើសទាំងឡាយដែលរបបក្រុងភ្នំពេញបានធ្វើកន្លងមកហ្នឹងណាវាធ្ងន់ធ្ងរណាស់តែខ្ញុំក៏នៅតែជឿថាយូរនឹងឆាប់បន្តិចទៀតហ្នឹងនឹងមានការកោតទោសឬក៏សេចក្តីថ្លែងសារនានាពីបណ្ដាអង្គការនៅជុំវិញដែលកំពុងតែខ្លំមើលការគេហៅស្អីខ្លំមើលសិទ្ធិមនុស្សក្នុងកម្ពុជាខ្ញុំជឿថានឹងមានក៏ប៉ុន្តែរឿងទាំងអស់ហ្នឹងវាអត់ចម្លែកខ្ញុំនិយាយអញ្ចឹងណាបងប្អូនរឿងទាំងអស់ហ្នឹងវាអត់ចម្លែកវានឹងកើតទៅជារឿងដដែលដដែលដដែលរហូតដល់ពេលវេលាមួយគឺយើងបានត្រឹមតែប៉ុណ្្នឹងអញ្ចឹងបាននៅក្នុងលក្ខណៈនេះខ្ញុំបានខ្ញុំមើលខ្ញុំមិនមែនតែអ្នកច្បាប់អន្តរជាតិទេខ្ញុំមើលទៅលើលក្ខខណ្ឌមួយចំនួនតកតងជាមួយនឹងការចាប់ចម្រិតរបៀបនេះណារបៀបដែលហ៊ុនសែនធ្វើនយោបាយបច្ចុប្បន្ននេះណាខ្ញុំមើលទៅខ្ញុំឃើញលក្ខខណ្ឌអន្តរជាតិច្រើនណាដែលស្ថាប័ននយោបាយនៅក្រៅប្រទេសបច្ចុប្បន្ននេះណាមានលទ្ធភាពធ្វើបានបើទោះជាទង្វើឬក៏បណ្ដឹងឬក៏សកម្មភាពឆ្លើយតបរបៀបហ្នឹងណាវាមិនបាននៅក្នុងពេលនេះថ្ងៃនេះស្អែកហ្នឹងក៏មិនប៉ះក៏ប៉ុន្តែវាគឺជាលំអានវាគឺជាលំនាំមួយដែលឈានទៅរកអ្វីមួយសម្រាប់ចង់បំបិតនៅលទ្ធភាពនិងឱកាសដតីទៀតដែលហ៊ុនសែនអាចនឹងធ្វើទៅថ្ងៃក្រោយប៉ុន្តែទោះជាយ៉ាងណាក៏ដោយការចាប់មនុស្សធ្វើជាចំណាប់ខ្មាំងរហូតដល់យើងឃើញសកម្មជនមួយចំនួនទាំងនៅជប៉ុនទាំងអីដែលចោះឈោលដែលបង្ខំខ្លួនទៅសារភាពទៅអីទាំងអស់ហ្នឹងមានលក្ខខណ្ឌច្រើនណាស់អញ្ចឹងបានខ្ញុំថាបើសិនជាលោកសន្តិរាគាត់មានសមត្ថភាពគាត់មានការយល់ដឹងអំពីច្បាប់អន្តរជាតិអំពីគេហៅថា convention នីនីឬក៏គេហៅថាស្អីនេះនៅក្នុងនេះណាតាក់ទងជាមួយនឹងច្បាប់តាក់ទងជាមួយនឹងសិទ្ធិមនុស្សតាក់ទងជាមួយនឹង legal consequence តាក់ទងជាមួយនឹង Geneva convention 1949ឯតាក់ទងជាមួយនឹងការចាប់ធ្វើមនុស្សធ្វើចំណាប់ខ្មាំងឬក៏ជាធ្នូនៅក្នុងសមរភូមិសង្គ្រាមនៅក្នុងសមរភូមិនយោបាយហើយនឹងអា International Convention តាក់ទងជាមួយនឹងគេហៅស្អី taking out a hostage ហ្នឹងណាការចាប់មនុស្សធ្វើជាចំណាប់ខ្មាំងដូចក្នុងករណីដែល
កិច្ចចាប់បុកលោកសន្តារានេះជាទស្សនវិជ្ជារួមណាគឺជាចំណាប់ខ្មាំងដោយការណៃបងអូនណាស្អីអាបងហើយបណ្ណាអីចឹងណាវាសុទ្ធតែជាទស្សនវិជ្ជាដែលតេតិនគ្នាជាមួយនឹងចំណាប់ខ្មាំងប៉ុន្តែសំខាន់គឺត្រង់ថាតែយើងទាំងអស់គ្នាអ្នកតស៊ូនយោបាយជាពិសេសចលនានយោបាយនៅក្រៅប្រទេសខ្ញុំអត់សរសេរតែសុំឲ្យហ៊ុនសែនដោះលែងអ្នកណាដោយអលក្ខខណ្ឌទេបើខ្ញុំវិញណាខ្ញុំចាត់វិធានការការទូតប្រើភ្លាមឡើយហ្នឹងសរសេរលិខិតជាផ្លូវការផ្តឹងជាផ្លូវការដាក់ជូនដំណឹងអំពីសេណារីយ៉ូឲ្យនឹងដំណើរដើមរឿងថាហេតុអីបានជាឪពុករបស់សន្តារាឬក៏ប្អូនរបស់លោកហៃវណ្ណាឬក៏អ្នកដតីទៀតដែលមានតំណែងថាមានជាប់តាក់ទិនជាមួយនឹងនីតិការប្រឆាំងជាមួយនឹងរបបផ្លាច់ការបានជាការគម្រាមកំហែងមកលើកពីលើកច្រើនដងកន្លងមកធ្វើជាហេតុផលសំអាងតែបើទោះជាការប្តឹងទាំងអស់នឹងវាបានវាមានប្រសិទ្ធភាពវាឆ្លើយតបទាន់ពេលឬក៏យ៉ាងណាវាមិនមែនជារឿងដែលយើងត្រូវតែអង្គុយរងចាំហ្នឹងទេក៏ប៉ុន្តែបើយើងមិនធ្វើបើយើងមិនអនុវត្តទេអ្វីដែលកើតឡើងវានៅតែបន្តកើតឡើងខ្ញុំមើលនៅក្នុងសេចក្តីរបស់គេហ្នឹងណាបើតាមសេចក្តីរបស់ហេតុការណ៍ឬក៏សកម្មភាពដែលហ៊ុនសែនធ្វើនេះណាវាតាក់ទងនៅក្នុងចំណុចមួយថា the act of taking hostage តាក់ទងនឹងចាប់បងប្អូនរបស់ក្រុមប្រឆាំងគឺត្រូវបានហាមប្រាមយ៉ាងដាច់ខាតជាពិសេសចំពោះច្បាប់អន្តរជាតិដែលគេចោទប្រកាន់ថាឬក៏គេឲ្យអត្ថន័យឬក៏និយមន័យថាសកម្មភាពនៃការចាប់មនុស្សធ្វើជាចំណាប់ខ្មាំងរបៀបនេះណាគេហៅថា serious crime serious crime ហ្នឹងមានន័យថាជាបទឧក្រិដ្ឋជនគេហៅថាកម្រិតធ្ងន់ណាស់ណានៅក្នុង framework ទាំង Geneva Convention ទាំង International Convention against taking hostage ឆ្នាំ1979ហ្នឹងណាគឺរឿងទាំងអស់ហ្នឹងយើងស្រាវជ្រាវរកមើលទៅសូម្បីតែនៅក្នុងយើងហៅថាច្បាប់អន្តរជាតិមួយដែលជាច្បាប់ដែលកំណត់ឬក៏ដែលបានយកទៅជាគេហៅថាមូលដ្ឋានតម្កល់ក្នុងការអនុវត្តរបស់ ICC ណាដែលហ្នឹងគេហៅ Rome Status មានន័យថាច្បាប់ដែលបានអនុម័តដោយស្មារតីរបស់អង្គការសន្ធិសញ្ញានៅទីក្រុងរ៉ូមណាក៏មានចែងអំពីបទល្មើសតាក់ទងជាមួយនឹងការចាប់មនុស្សធ្វើជាចំណាប់ខ្មៅនឹងដែរនៅក្នុង Human Rights ក៏គេបាននិយាយអំពីរឿងហ្នឹងដែរដូច្នេះខ្ញុំជឿថាអ្នកនយោបាយឬក៏អ្នកដែលតាក់ទិនជាមួយនឹងហេតុទាំងអស់នេះណាគួរតែមានលទ្ធភាពស្រាវជ្រាវចងក្រងឯកសារទាំងអស់ហ្នឹងដាក់ពាក្យបណ្ដឹងជាផ្លូវការប្រដងហ៊ុនសែនអំពីសកម្មភាពទាំងអស់មិនមែនគ្រាន់តែថាសូមឲ្យដោះលែងថ្កោលទោសការធ្វើទៅអំពើថោកទាបអត់បានប្រយោជន៍អីទេដូចខ្ញុំនិយាយពីខាងដើមអញ្ចឹងណាការចាប់មនុស្សចោទប្រកាន់ថាមានការគ្រប់គ្រងគ្រឿងញៀនគ្រឿងអីហើយយើងមើលអំពីប្រវត្តិរបស់បុគ្គលដែលជាឪពុករបស់លោកសន្តារាគាត់មានតួនាទីមានមុខតំណែងនៅក្នុងរបបក្រុងភ្នំពេញដែរក៏ប៉ុន្តែដោយសារការគេហៅស្អីអាល្បួងលួងលោមដើម្បីឲ្យលោកសន្តារាផ្អាឬក៏ឈប់ធ្វើសកម្មភាពឬក៏ចោះចូលឬក៏យ៉ាងណាហ្នឹងมันបានជោគជ័យដូច្នេះគេចាប់ធ្វើជាចំណាប់ខ្មាំងហ្នឹងវាជារឿងដែលយើងមានហេតុផលគ្រប់គ្រាន់ក្នុងការសរសេរឲ្យទៅជាសំណុំរឿងសរសេរឲ្យទៅជាអង្គហេតុសម្រាប់ដាក់ពាក្យបណ្ដឹងទាំង lain ដែលតាក់ទងជាមួយនឹង
ដែលខ្ញុំនិយាយមិនថាមានសម្បី CC ICC ក៏គេទទួលយកអំពីបទល្មើសគេហៅថាអក្រាតកម្មតេតិនជាមួយនឹងការចាប់ចម្រិតមនុស្សធ្វើជាចំណាប់ខ្មាំងអាហ្នឹងគេហៅថានៅក្នុងលក្ខខណ្ឌរបស់war crime ដែរអាហ្នឹងណាតេតិនជាមួយនឹងបទល្មើសសង្គ្រាមដែរដូច្នេះបើទោះជានៅក្នុងក្របខណ្ឌណាយើងមិនអាចទៅវិនិច្ឆ័យបានទេក៏ប៉ុន្តែយើងត្រូវតែរកអ្នកដែលមានសមត្ថភាពដើម្បីធ្វើកិច្ចការទាំងអស់អញ្ចឹងមិនយើងគ្រាន់តែសុំឲ្យគេចូលរួមសុំឲ្យគេជួយសុំឲ្យគេយើងចេះតែថាដែរហើយខ្ញុំឃើញខ្ញុំនិយាយទីនេះក៏មិនមែនបន្ទោសដែរខ្ញុំឃើញថាសំណេរបងប្អូនខ្លះឬក៏បទវិចារណកថារបស់មេដឹកនាំខ្លះដែលសរសេរនៅលើ status Facebook ជាភាសាខ្មែរឬក៏និយាយជាភាសាខ្មែរឬក៏បើទោះជានិយាយជាភាសាអង់គ្លេសក៏ដោយខ្ញុំគ្រាន់តែជម្រាបថានៅលើបណ្ដាញ Facebook នេះណាមិនមែនជាទីលានផ្លូវច្បាប់ផ្លូវការណាមួយទេប៉ុន្តែវាគ្រាន់តែជាមូលដ្ឋានសម្រាប់យើងធ្វើជាអំណះអំណាងឬក៏សំអាងអំពីរបាយការណ៍និងព្រឹត្តិការណ៍និងហេតុផលជាពិសេសយ៉ាងច្រើនណាស់យើងបានគ្រាន់តែដកស្រង់ឬក៏ធ្វើជាបង្អែកសម្រាប់បង្ហាញជាភ័ស្តុតាងអីតែប៉ុណ្្នឹងទេប៉ុន្តែសួរថាតើយើងនិយាយនៅទីនេះអាចមានសុពលភាពអនុវត្តបានតាមប្រព័ន្ធតុលាការឧទាហរណ៍ថាទានទីឲ្យរបបក្រុងភ្នំពេញទម្លាក់ចោលនៅបាត់ចោលទានទីឲ្យរបបក្រុងភ្នំពេញដោះលែងអពុករបស់លោកសន្តិរាអីជាដើមឡើងឡើងវាអាចបានកើតអីទៅស្រួលមិនស្រួលណាវាលឺតែគ្នាយើងរវាងអ្នកដែលតាមដានស្ដាប់ដូចខ្ញុំកំពុង live ឥឡូវនេះវា20 30អ្នកប៉ុណ្ណឹងហើយ20 30អ្នកមិនបានចូលមកស្ដាប់អស់សាច់រឿងផងជួនកាលនឹងចូលមកគ្រាន់តែឮមួយម៉ាត់ពីរម៉ាត់ទៅក៏ទៅវិញបាត់ទៅមិនបានស្ដាប់ចប់សេចក្តីថាតើសារ៉ាត់និយាយពីរឿងអីហើយលទ្ធភាពដែលអ្នកតស៊ូទាំងអស់គ្នាត្រូវធ្វើយ៉ាងណាដើម្បីទៅជួយដល់អ្នករងគ្រោះដែលកំពុងតែត្រូវគេចាប់ធ្វើជាចំណាប់ខ្មាំងនៅក្នុងប្រទេសកម្ពុជាឡាក់នឹងឡាក់អញ្ចឹងណាដូច្នេះមិនមែនរឿងស្រួលទេអញ្ចឹងបានខ្ញុំនិយាយថាការតស៊ូរបស់យើងណាខ្ញុំឃើញមានការលើកឡើងពីប្រក្នុងក្នុងការតស៊ូរបស់យើងវាមានអ្នកដែលគ្រប់គ្រងនៅទស្សនៈនិងបេសកកម្មនៃការតស៊ូរបស់យើងក៏មិនតិចដែរប៉ុន្តែមានអ្នករិះគន់អំពីសកម្មភាពហើយនិងបេសកកម្មរបស់យើងដែលមានលក្ខណៈមិនច្បាស់លាស់ហ្នឹងក៏មិនតិចដែរដូច្នេះក្នុងនាមជាអ្នកដែលអនុវត្តសកម្មភាពនិងផែនការទាំងអស់នេះត្រូវតែមានលក្ខណៈច្បាស់លាស់ជាងនេះបន្តិចมันអាចគ្រាន់តែនិយាយហើយចោលចោលហើយស្អែកឡើងបំភ្លេចបើសិនជាគេចាប់អពុករបស់លោកសន្តារាដាក់ពន្ធនាគារមែនឧទាហរណ៍ណាខ្ញុំឃើញសកម្មភាពនៃការចាប់អារម្មណ៍ឬក៏និយាយអំពីរឿងនេះมันជាច្រើនប្រមាណទេពីព្រោះរឿងហាត់របៀបនេះវាមិនមែនជារឿងដែលគ្រោះថ្នាក់ដល់ប្រទេសជាតិទាំងមូលទេវាជារឿងគ្រោះថ្នាក់ដល់តែក្រុមគ្រួសារណាមួយតែប៉ុណ្ណឹងប៉ុន្តែអត្ថប្រយោជន៍របៀបនេះសន្សំម្ដងមួយម្ដងពីរម្ដងបីច្រើនទៅបាក់កម្លាំងនៃការខំប្រឹងប្រែងរបស់យើងហៅថា prominent ឬក៏ពល activist ហ្នឹងណាអ្នកដែលឆ្នើមឆ្នើមអ្នកដែលខ្លាំងខ្លាំងហ្នឹងចាប់ផ្ដើមបន្ថយឬក៏បន្ទន់គេហៅស្អីអេរិយាបថខ្លះដើម្បីការពារខ្លាចឬក៏កុំឲ្យបាត់បង់អ្វីដែលអាចនឹងកើតឡើងជាយថាហេតុតទៅទៀតអាហ្នឹងណាដូច្នេះហើយបានខ្ញុំថាវាតតែយើងរៀបរបងសម្រាប់ការពារធនធានរបស់យើងយើងមិនអាចអង្គុយរង់ចាំថាថ្ងៃណាមួយហ៊ុនសែននឹងឈប់ធ្វើសកម្មភាព
តាក់ទងជាមួយនឹងបញ្ហាទាំងអស់នឹងទេអូខេឥឡូវខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានចូលមកស្ដាប់នៅទីនេះហើយខ្ញុំគិតថាបងប្អូនយើងដែលចូលមកស្ដាប់ខ្លះក៏បាននៅស្ដាប់ចប់ខ្លះក៏មិនបានស្ដាប់ចប់ក៏ប៉ុន្តែយ៉ាងហោចណាស់ខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាមានភាពចំណែកក្នុងការចូលរួមតស៊ូដើម្បីជួយសង្គ្រោះជាតិរបស់យើងណាពីព្រោះនៅក្នុងលក្ខខណ្ឌខ្លះខ្ញុំក៏ដឹងដែរថាមករយៈនេះអានឹងជាការត្អូញត្អែររបស់សកម្មជនណាពួកខ្ញុំបានចូលនៅក្នុង talk show ជាមួយនឹងយើងហៅស្អី page របស់មិត្តរួមមនសិការយើងនៅក្នុង page ធំធំខ្លះនិយាយអំពីថាតើយើងត្រូវរៀបចំកម្លាំងរបៀបណាយើងត្រូវរៀបចំបេសកកម្មអីខ្លះយើងត្រូវមានសកម្មភាពអីយ៉ាងណាខ្ញុំមិនមែនថានេះទេតាមការពិតខ្ញុំក៏មិនអាចនិយាយអីលើសពីមិនមែនថាដែនសមត្ថកិច្ចរដ្ឋបាលទេតែក៏មិនថាអ្វីដែលខ្ញុំដឹងអ្វីដែលខ្ញុំអាចធ្វើបានអ្វីដែលជាភាកចំណាយដែលខ្ញុំអាចចូលរួមបានខ្ញុំអាចនិយាយប៉ុន្តែនៅក្នុងការនិយាយរបស់ខ្ញុំក៏មានដែនកំណត់ដែរដែនកំណត់នឹងចង់ថាខ្ញុំអាចនិយាយបានតែនៅក្នុងរឿងណាដែលខ្ញុំអាចនិយាយដែលមិនប៉ះពាល់ដល់អំណាចរដ្ឋបាលនិងកម្មវិធីនយោបាយរួមអញ្ចឹងណាបងប្អូនពីប្រកកម្មវិធីនយោបាយរួមឬក៏ដែនសមត្ថកិច្ចរដ្ឋបាលនៅក្នុងការចាត់ចែងរៀបចំវាជារឿងរបស់ប្រព័ន្ធវាជារឿងរបស់អង្គភាពប៉ុន្តែខ្ញុំនិយាយភាគច្រើនគឺខ្ញុំព្យាយាមគ្របតែនៅរឿងណាដែលខ្ញុំគាត់ថាខ្ញុំអាចនិយាយបានក្នុងការលើកទឹកចិត្តក្នុងការជំរុញឲ្យនឹងបណ្ដុះស្មារតីមនសិការដើម្បីការពារផលប្រយោជន៍រួមរបស់យើងតែប៉ុណ្្នឹងទេហើយនៅក្នុងនោះដែរនៅចំណុចមួយដែលខ្ញុំចង់យកមកធ្វើជាហេតុផលថាហេតុអីបានជាករណីខ្លះខ្ញុំអាចនិយាយបានករណីខ្លះខ្ញុំមិនអាចនិយាយបានដូចជាអ្វីដែលលោកប្រធានប្រកាសថាបង្កើតចលនាតស៊ូចលនាជាតស៊ូហ្នឹងណាសម្រាប់ខ្ញុំខ្ញុំមិនថាពាក្យទាំងអស់ហ្នឹងវាកបតវាដាច់វាមិនគ្រប់សក្តីអីយ៉ាងណាទេក៏ប៉ុន្តែខ្ញុំក៏ព្យាយាមនិយាយដើម្បីឲ្យបងប្អូនយើងយល់ដែរថាការតស៊ូរបស់យើងណានៅក្នុងអត្ថន័យរួមរបស់ចលនាតស៊ូរបស់យើងកន្លែងហ្នឹងបើយើងនិយាយអំពីភាសាណាបើយើងនិយាយអំពីភាសាហើយឲ្យវាអស់សក្តីខ្ញុំសូមបញ្ជាក់ថាភាសាដែលអស់សក្តីគឺចលនាខ្មែរតស៊ូឬក៏ចលនាតស៊ូនយោបាយឬក៏ការតស៊ូខ្ញុំមិនដឹងប្រែថាម៉េចដែរក៏ប៉ុន្តែគេថាគេហ្មងខ្មែរ national political resistance ឬក៏មានពាក្យ national ឬក៏មិនមានពាក្យអាហ្នឹងមិនតាន់ជាផ្លូវការថាត្រូវធ្វើយ៉ាងណាទេក៏ប៉ុន្តែនៅពេលដែលយើងដាក់ថាខ្មែរ resistance មួយណាអាហ្នឹងខ្ញុំគ្រាន់តែនិយាយដើម្បីធ្វើអត្ថាធិប្បាយរួមទេដើម្បីបញ្ជាដើម្បីកុំឲ្យបងប្អូននឹងយកច្រឡំពីព្រោះវាតក្កិនជាមួយនឹងលក្ខខណ្ឌផ្លូវច្បាប់អន្តរជាតិដែរអញ្ចឹងណាបងប្អូននៅពេលណាដែលយើងនិយាយអំពីការតស៊ូមួយវាមានរូបភាពជាលក្ខណៈពាក្យថា resistance ភាគច្រើនឬក៏ក្នុងអត្ថន័យរួមការតស៊ូគឺជាចលនាតស៊ូមួយគឺវាមានបង្កប់តែដោយកងកម្លាំងអញ្ចឹងណាប៉ុន្តែពួកយើងមិនមែនជាការតស៊ូប្រដាប់អាវុធទេយើងគឺជា political resistance មានន័យថាយើងគឺជាចលនាតស៊ូនយោបាយអញ្ចឹងណាបងប្អូនអញ្ចឹងបានមានបងប្អូនខ្លះមានមកធ្វើអត្ថាធិប្បាយថាចលនាតស៊ូនឹងវាតកតងជាមួយនឹងច្បាប់អន្តរជាតិវាតកតងជាមួយនឹងប្រទេសដែលបានអនុញ្ញាតនិងគ្រប់គ្រងចលនានៃការរើបម្រាស់របស់យើងឯងជាដើមឡើងខ្ញុំថាចប់ចប់
យើងមិនដែលខ្វល់ខ្វាយអំពីរឿងខ្លាចថាធ្វើការតស៊ូនយោបាយដើម្បីរំដោះលទ្ធិប្រជាធិបតេយ្យសេរីភាពនិងទាមទារឲ្យមានបរិយាកាសអ្វីដែលបានធានាដោយសន្ធិសញ្ញា23ដុល្លារគឺយើងនៅក្នុងរង្វង់ហ្នឹងចាំនិយាយថាអញ្ចឹងណាមិនមែនយើងទៅបង្កើតក្រុមប្រដាប់អាវុធហើយបើសិនជាចាំបាច់ត្រូវបង្កើតក្រុមទាំងអស់ហ្នឹងក៏យើងមិនមែននឹកឃើញចេះតែបង្កើតដែរវាត្រូវតែមានលក្ខខណ្ឌនិងគោលការណ៍និងមានការគាំពារពិតប្រាកដពីប្រទេសណាមួយដែលជាយើងហៅថាសម្ព័ន្ធភាពក្នុងការដើរទៅមុខទៀតប៉ុន្តែរឿងទាំងអស់ហ្នឹងខ្ញុំនឹងមិននិយាយឲ្យថាតើត្រូវធ្វើរបៀបណាក៏ប៉ុន្តែដំបូងចលនាតស៊ូនយោបាយរបស់យើងនេះណាចាំបាច់ណាយើងមិនអាចនិយាយចោលណានឹងខ្ញុំគ្រាន់តែរំលឹកឲ្យបងប្អូនជាសកម្មជនជាថ្នាក់ដឹកនាំហើយនឹងជាអ្នកដែលរួមដំណើរបេសកកម្មរបស់យើងច្បាស់ថាដំបូងបង្អស់គឺយើងត្រូវតែមានរូបរាងខ្ញុំកែតម្រូវខ្លះត្រង់ថាមិនមែនយើងចេះតែនាំគ្នាតែយើងធ្វើចលនាតស៊ូមួយនាំគ្នាអង្គុយគិតតស៊ូជួយជួយគ្នាមិនបានអញ្ចឹងទេយើងត្រូវតែមានរចនាសម្ព័ន្ធនិងប្រព័ន្ធប្រតិបត្តិការច្បាស់លាស់មិនមែនក្នុងករណីសម័យសម័យឬក៏ករណីគេហៅថាថាថាឲ្យរួចតែពីមាត់ដើម្បីជាលក្ខណៈគេហៅស្អីបណ្ដោះបណ្ដោះជាគំនិតហ្នឹងមិនមែនទេចលនារបស់យើងគឺមានរូបរាងហើយមនុស្សរបស់យើងគឺមានហើយក៏ប៉ុន្តែគ្រាន់តែថាលទ្ធភាពនៃការរៀបចំនិងការតែងតាំងនៃការប្រតិបត្តិការនិងបែងចែក component បែងចែកក្រុមការងារដូចខ្ញុំជម្រាបបងប្អូនអញ្ចឹងណាថាកិច្ចការតស៊ូរបស់យើងនេះណាមិនមែនជារឿងតស៊ូប្រដាប់អាវុធឬក៏កងកម្លាំងទេវាគឺជាកិច្ចការតស៊ូនយោបាយក៏ប៉ុន្តែនៅក្នុងទស្សនៈនៃការតស៊ូនយោបាយនេះវាត្រូវការកម្លាំងតាក់ទងជាមួយនឹងសំខាន់ជាងគេគឺអ្នកនយោបាយនឹងអាចដែលធ្វើសកម្មភាពពីព្រោះបងប្អូនខ្លះថាយុវជនក៏ដោយសកម្មជនក៏ដោយឬក៏បងប្អូននៅក្នុងប្រទេសថៃឬក៏នៅក្នុងប្រទេសខ្មែរអីក៏ដោយត្រូវតែមានភាគចំណែកនៅក្នុងការចូលរួមក្នុងចលនានេះអញ្ចឹងខ្ញុំប្រាប់ថាអញ្ចឹងរឿងកម្លាំងនៅទីណានៅកន្លែងណាអ្នកដែលមានមនសិការអ្នកដែលមានស្មារតីចង់បានការផ្លាស់ប្ដូរចង់បានបរិយាកាសប្រជាធិបតេយ្យចង់បានការគោរពសិទ្ធិមនុស្សចង់បានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌លក្ខនឹងលក្ខទាំងអស់ហ្នឹងណាបងប្អូននៅតន្ទឹងនៅតន្ទឹងហើយនឹងនៅការពីទស្សនៈដដែលនឹងចោះក៏ប៉ុន្តែបេសកកម្មនយោបាយមិនមែនទាំងអស់គ្នាចាំបាច់ត្រូវតែមកចូលរួមធ្វើសកម្មភាពតាក់ទងជាមួយនឹងឧទាហរណ៍ដូចជាការធ្វើតំណែងតំណងដែលបងប្អូនខ្លះថាការទូតហ្នឹងណាខ្ញុំក៏មិនទៅស្គាល់អានឹងគេហៅថាការទូតឬក៏អីដែរការធ្វើតំណែងតំណងរវាងសម្ព័ន្ធមិត្តរបស់យើងឬក៏ដៃគូដែលគេជួយជ្រោមជ្រែងយើងក្នុងបេសកកម្មទៅរកការផ្លាស់ប្ដូរឬក៏ឈានទៅរកបង្កើតឲ្យមានបរិយាកាសឬក៏លំហប្រជាធិបតេយ្យពិតប្រាកដនៅក្នុងកម្ពុជាយើងត្រូវមានមនុស្សគ្រប់ប្រទេសទាំងអស់ដែលជាសម្ព័ន្ធភាពរបស់យើងណាមានការិយាល័យសម្រាប់ផ្ដល់កិច្ចសហការគេគ្រប់រឿងរ៉ាវទាំងអស់ដែលតាក់ទងជាមួយនឹងអ្វីដែលគេជួយយើងបានអ្វីដែលយើងចង់ឲ្យគេជួយយើងហើយនឹងអ្វីទៀតដែលជាលទ្ធភាពក្នុងការជំរុញឲ្យហេតុការណ៍ទាំងឡាយនឹងវាកើតឡើងបានឧទាហរណ៍ជាក់ស្ដែងថាដូចខ្ញុំនិយាយពីថ្ងៃមុនអញ្ចឹងថាយើងមានសម្ព័ន្ធមិត្តច្រើនណាស់ដែលអ្នកឆ្លាញ់នៅបរិយាកាសប្រជាធិបតេយ្យ
ដែលគ្រប់គ្រងនៅសកម្មភាពសុចរិតទៀងត្រង់និងគេហៅថាឈរលើគោលការណ៍សិទ្ធិមនុស្សជាមូលដ្ឋានរបស់ពួកយើងហើយគេក៏កំពុងតែអង្គុយចាំឃ្លាំមើលនិងទៅចាំទទួលគ្រប់របាយការណ៍ទាំងឡាយណាដែលរបបក្រុងភ្នំពេញកំពុងតែរំលោភបំពានកំពុងតែយាយីកំពុងតែធ្វើទុកបុកម្នេញដល់ប្រជាពលរដ្ឋខ្មែរដែលផ្ទុយជាមួយនឹងស្មារតីរបស់សន្ធិសញ្ញាដែលម្ចាស់អលេខាទាំងអស់ហ្នឹងគេបានផ្ដល់សច្ចាប័នទៅលើសន្ធិសញ្ញា23ដុល្លារមួយហ្នឹងដូច្នេះនៅក្នុងន័យនេះក្រុមការងាររបស់ចលនាយើងណាមិនត្រូវការកម្លាំងរាប់រយរាប់ពាន់អ្នកសម្រាប់ធ្វើសកម្មភាពឈូឆរជិះយន្តហោះឡើងកប៉ាល់ពេញពិភពលោកមិនមែនអញ្ចឹងទេប្រទេសនីមួយៗយើងត្រូវការតែ4 5អ្នកដែលជាក្បាលម៉ាស៊ីនប្រតិបត្តិការហ្នឹងអានឹងគឺជាទស្សនៈតាក់ទងជាមួយនឹងតំណែងតំណងខ្ញុំហៅថាការទូតតាមគេចុះអានឹងខ្ញុំក៏មិនអាចហៅត្រូវគឺមិនត្រូវក៏មិនដឹងថាប៉ុន្តែតំណែងតំណងជាមួយនឹងបណ្ដាប្រទេសទាំងឡាយណាដែលគេមានសម្ព័ន្ធភាពនិងផ្ដល់កិច្ចសហការជាមួយយើងដែលនៅក្នុងនោះដែរមួយមួយផ្នែកគឺផ្ដោតទៅលើរចនាសម្ព័ន្ធនិងតំណែងតំណងផ្ទាល់ជាមួយនឹងរដ្ឋាភិបាលរបស់ប្រទេសទាំងអស់ហ្នឹងមួយផ្នែកទៀតគឺយើងផ្ដោតទៅលើតំណែងតំណងជាមួយនឹងអង្គការក្រៅរដ្ឋាភិបាលក៏ដោយអង្គការដែលមិនស្វែងរកកម្រៃក៏ដោយអង្គការសិទ្ធិមនុស្សក៏ដោយយើងមានក្រុមការងារដែលធ្វើកិច្ចការទាំងអស់ហ្នឹងដូច្នេះដំបូងមកអស់គឺចាំបាច់ប្រទេសសំខាន់សំខាន់អញ្ចឹងបានខ្ញុំបានធ្វើជាសំណើទៅថ្នាក់ដឹកនាំហើយអញ្ចឹងបានសូមឲ្យបងប្អូនយើងទាំងអស់គ្នាដែលជាអ្នកដែលស្វែងរកដំណោះស្រាយស្វែងរកការជួយជ្រោមជ្រែងដល់ដំណើរការនៃការតស៊ូរបស់យើងហ្នឹងណាត្រូវតែបន្តបេសកកម្មមួយនេះខ្ញុំដឹងថាបងប្អូនខ្លះគាត់ព្រួយបារម្ភអំពីថារយៈពេលហើយនឹងការខំប្រឹងប្រែងរបស់យើងអស់ពេលវេលាឬក៏មិនឡាយពេលវេលាខ្ញុំដឹងថាបងប្អូនព្រួយបារម្ភពីរឿងហ្នឹងបងប្អូនមិនមានលទ្ធភាពឬក៏មិនបានចូលមកជួយកិច្ចការទាំងអស់ហ្នឹងបានពេញដៃពេញជើងដោយសារទីមួយបងប្អូនមិនមែនជាអ្នកនយោបាយឬក៏ជាគ្រាន់តែជាអ្នកគ្រប់គ្រងក៏ប៉ុន្តែបងប្អូនទាំងឡាយណាដែលមានសមត្ថភាពដែលបច្ចុប្បន្ននេះមិនមែននៅក្នុងក្របខ័ណ្ឌជាអ្នកនយោបាយទេក៏ប៉ុន្តែនេះហើយគឺជាឱកាសដែលបងប្អូនត្រូវតែចូលមករួបរួមគ្នាចូលមកបង្ហាញនៅសមត្ថភាពដើម្បីទទួលនៅកិច្ចការទាំងឡាយណាដែលចលនារបស់យើងដើរទៅហ្នឹងវាជាផ្នែកមួយនៃការរួមកម្លាំងរបស់យើងផងតែវាក៏ជាបេសកកម្មមួយដែលយើងត្រូវបន្តអ្នកដែលត្រូវបន្តវេនពីព្រោះបើយើងមើលទៅលើអ្នកនយោបាយនៅក្នុងក្របខ័ណ្ឌនៃការតស៊ូរបស់យើងមួយចំនួនធំគឺយើងហៅថាម៉េចចូលថ្ងៃបើគិតពីថ្ងៃវារៀងច្រើនតិចហើយដែរអញ្ចឹងយើងត្រូវការយុវជនត្រូវការអ្នកចំនួនថ្មីមិនចាំបាច់មានការតែងតាំងឬក៏ការចង្អុលបង្ហាញទេយើងត្រូវតែមានគំនិតប្រយុទ្ធប្រដាំ initiative ក្នុងការស្វែងរកលទ្ធភាពផ្សេងផ្សេងដែលជាកត្តាជំរុញឲ្យចលនារបស់យើងដើរទៅអានឹងគឺជាមនុស្សឬក៏ធនធានដែលជា potential សម្រាប់ពួកយើងខ្ញុំលើកដែរបងប្អូនខ្លះថាមិនមានគេលើកតម្កើងមិនមានគេឲ្យតម្លៃមិនមានគេអីចឹងណាមិនមានគេប្រកលការងារអីឲ្យខ្ញុំថប់ខ្ញុំឡប់លើក៏ប៉ុន្តែសម្រាប់ទស្សនៈរបស់ខ្ញុំគណៈបកឬក៏ចលនារបស់យើងឬក៏ការតស៊ូរបស់យើងណាគ្មានផែនការលើកតម្កើងអ្នកបន្តវេនណាច្បាស់នៅឡើយទេ
ក៏ប៉ុន្តែកន្លងមកគឺយើងផ្អែកទៅលើសក្តានុពលហើយនឹងលទ្ធភាពពីព្រោះបងប្អូនខ្លះគាត់មាន potential ហ្នឹងគាត់មានលទ្ធភាពហ្នឹងក៏ប៉ុន្តែគាត់មិនមានពេលវេលាគាត់អាចមានឱកាសដើម្បីមកធ្វើកិច្ចការអស់ហ្នឹងដោយសារវាជាប់ជំពាក់ជាមួយនឹងជីវភាពនិងការរស់នៅប្រចាំថ្ងៃអីជាដើមអញ្ចឹងណាតែអ្នកខ្លះគាត់អាចមានជាប់តាក់ទិនជាមួយនឹងជីវភាពហ្នឹងទេក៏ប៉ុន្តែរកដៃគូឬក៏រកចន្លោះដើម្បីចូលមកជួយហ្នឹងមិនដឹងជាជួយរបៀបណាដើម្បីបានរួមចំណែកនៅក្នុងការតស៊ូទាំងអស់នេះអញ្ចឹងរឿងទាំងអស់នេះទេដែលថ្នាក់ណែនាំត្រូវតែចាប់ផ្ដើមមករៀបចំកម្លាំងហ្នឹងទៅរួចហើយយើងរកមើលថាតើចន្លោះមួយណាដូចខ្ញុំជម្រាបខាងដើម component ជាច្រើនខ្ញុំជឿថាការដែលយកខ្ញុំនិយាយនេះវាមិនមានអីដែលព្រួយបារម្ភខ្លាចថាវាលេចលឺឬក៏វាយ៉ាងណាទេពីព្រោះយើងធ្វើចំហហើយយើងអត់ខ្លាចទេដូចខ្ញុំនិយាយពីខាងដើមថាហ៊ុនសែនធ្វើអាក្រក់អញ្ចឹងធ្វើអាក្រក់ចេះគេចាំយកតែព័ត៌មានខ្ញុំមិនដែលខ្លាចហ៊ុនសែនរឿងថាហ៊ុនសែនចាំយកព័ត៌មានអីទេសំខាន់គឺយើងធ្វើអ្វីហ្នឹងដែលយើងត្រូវធ្វើហ្នឹងបានឬអត់ហើយរឿងទាំងអស់នេះដែលកើតឡើងប្រហែលថ្ងៃនេះចាំអ្នកនេះចាំអ្នកនោះណាមិនមែនរឿងហ៊ុនសែននៅឃើញចាប់ណាគឺដោយសារការព្រួយបារម្ភគឺដោយសារការជ្រាវខ្នងអំពីចលនារបស់យើងពីព្រោះដូចខ្ញុំជម្រាបយ៉ាងថាហ៊ុនសែនអាស្រ័យរស់នៅយើងហៅថាអំណាចរដ្ឋបាលខ្លាំងខ្លាយរបស់គាត់បច្ចុប្បន្ននេះណាគឺរស់បានដោយសារការភូតភរនិងឆ្ពិនភ្នែកអន្តរជាតិដែលឲ្យអន្តរជាតិមើលឃើញថារបបក្រុងភ្នំពេញគឺជារដ្ឋាភិបាលដូច្នេះមានការបកស្រាយរបស់មនុស្សមួយចំនួននៅក្នុងបណ្ដាញសង្គមនឹងដែរណាគេថាចលនានៃការតស៊ូរបស់យើងគឺជាការផ្ដួលរំលំរបបស្របច្បាប់ឬក៏រដ្ឋាភិបាលតាមការពិតណាក្រុងភ្នំពេញបច្ចុប្បន្នមិនមែនជារដ្ឋាភិបាលទេបើអស់លោកខ្លះមិនស្គាល់មិនដឹងអានឹងអស់លោកអាចមកធ្វើការតស៊ូមតិកន្លែងនឹងបានក៏ប៉ុន្តែពិភពលោកគេបានដឹងច្បាស់ហើយថាក្រុងភ្នំពេញប្លន់អំណាចមកគ្រប់គ្រងមិនមែននៅក្នុងលក្ខខណ្ឌរបបឬក៏រដ្ឋាភិបាលស្របច្បាប់ទេតាមការពិតណាយើងហៅថាជារបបឧទាមក្នុងស្រុកទេរបបហ៊ុនសែនដល់ថ្ងៃហ្នឹងណាពីព្រោះប្លន់អំណាចទៅគ្រប់គ្រងដោយអំណាចយោធារបស់គេវាជាឧទាមក្នុងស្រុកទេដូច្នេះការណាត់ការតស៊ូរបស់យើងជាប្រជាពលរដ្ឋដើម្បីផ្ដួលរំលំពលឧទាមអត់មានអ្វីដែលខុសច្បាប់អន្តរជាតិទេអញ្ចឹងបានខ្ញុំថាអ្នកដែលសរសេរគម្រោងក៏ដោយអ្នកដែលធ្វើកិច្ចការ lobby អន្តរជាតិក៏ដោយត្រូវ define វាឲ្យច្បាស់ថារបបក្រុងភ្នំពេញពុំមែនជារដ្ឋាភិបាលស្របច្បាប់ដោយអ្វីដែលជាការខំឆ្ពិនភ្នែកកន្លងមកទេហើយពិភពលោកគេស្គាល់ច្បាស់ថារបបក្រុងភ្នំពេញគឺជាឧទាមក្នុងស្រុកតែប៉ុណ្្នឹងឯងដែលពួកយើងជាអ្នកតស៊ូដើម្បីទៅរំដោះយកសេរីភាពនិងយកសិទ្ធិស្របច្បាប់មកវិញតែប៉ុណ្្នឹងណាដូច្នេះយើងកុំខ្លាចថាពួកយើងទៅផ្ដួលរំលំរដ្ឋាភិបាលមិនមែនរឿងផ្ដួលរំលំទេគឺយើងធ្វើកិច្ចការទំនាក់ទំនងអន្តរជាតិកិច្ចការទូតទាំងឡាយដើម្បីទៅផ្លាស់ប្ដូររបបមួយហ្នឹងចេញពីកម្ពុជាដើម្បីរំដោះយកប្រជាធិបតេយ្យនិងសេរីភាពជូនប្រជាពលរដ្ឋខ្មែរវិញហើយយើងធ្វើហ្នឹងគឺយើងឈរនៅលើគោលការណ៍លក្ខខណ្ឌនៃទី1គឺខ្លឹមសារនិងស្មារតីរបស់រដ្ឋធម្មនុញ្ញរបស់កម្ពុជាយើងទី2យើងឈរនៅលើគោលការណ៍និងស្មារតីរបស់សន្ធិសញ្ញា23តុល្លារឆ្នាំ1991ដែលយើងមានម្ចាស់លេខាធានានិងទទួលស្គាល់អំពីស្មារតីរបស់សន្ធិសញ្ញាមួយហ្នឹងប៉ុន្តែកន្លងមកក្នុងរយៈពេល33ឆ្នាំមកនេះសន្ធិសញ្ញាមួយនេះមិនទាន់បានបំពេញ
ឬក៏យកទៅអនុវត្តឲ្យបានពេញលេញឡើយដូច្នេះហើយការតស៊ូរបស់យើងនៅក្នុងវេទិកានេះនៅក្នុងបរិបទនេះណាអន្តរជាតិហើយនិងម្ចាស់លេខាទាំងអស់គេយល់លើកលែងតែប្រទេសមួយចំនួនមិនមែនគេមិនយល់ទេក៏ប៉ុន្តែគេដឹងហើយតែគេនៅតែបំពេញនៅលើលក្ខខណ្ឌរបស់សន្ធិសញ្ញាមួយនេះដូច្នេះហើយកិច្ចការរបស់ពួកយើងជាអ្នកតស៊ូហ្នឹងគឺត្រូវយករឿងទាំងអស់នេះមកធ្វើការបំភ្លឺមកធ្វើការ lobby ហើយនិងមកទាមទារឲ្យគេជួយដល់ពួកយើងក្នុងការទាមទារអ្វីដែលយើងចង់បានតទៅទៀតអញ្ចឹងណាយើងមិនអាចនាំគ្នានិយាយដូចថ្ងៃនេះខ្ញុំនិយាយនៅលើបណ្ដាញនេះគឺនិយាយក្នុងន័យថាជម្រាបជូនបងប្អូនអំពីបេសកកម្មហើយនិងកិច្ចការដែលយើងត្រូវធ្វើក៏ប៉ុន្តែការប៉ັດដំណោះស្រាយទាំងអស់មិនមែនកើតឡើងអំពីការនិយាយនៅទីនេះទេយើងត្រូវការកម្លាំងច្រើនណាស់ដូចអញ្ចឹងបានខ្ញុំនិយាយថាមានបងប្អូនមួយចំនួនច្រើនមានមតិមានយោបល់លើកឡើងតែអំពីទស្សនៈច្បាប់ទស្សនៈនៃការគេហៅស្អីផ្លាស់ប្ដូររបបហ្នឹងវាតល់តែនៅក្រោមបរិយាកាសបើសិនជាយើងនិយាយអំពីការផ្លាស់ប្ដូររបបមួយវាត្រូវតែនៅក្រោមបរិយាកាសនៃការបោះឆ្នោតដើម្បីទទួលបាននៅប្រជាធិបតេយ្យពិតប្រាកដនោះគឺជាអ្វីដែលយើងចង់បានដូច្នេះពួកយើងមិនមែនតែផ្ដួលរំលំប្លន់យកអំណាចពីដៃហ៊ុនសែនទេអញ្ចឹងសូមឲ្យយើងទាំងអស់គ្នាច្បាស់យើងកំពុងតែធ្វើកិច្ចការទាំងអស់នេះដើម្បីទី1ធ្វើឲ្យអំណាចអំណាចរបស់ហ៊ុនសែនឬក៏ធ្វើឲ្យហ៊ុនសែនហ្នឹងអស់លទ្ធភាពនៅក្នុងការតស៊ូនយោបាយនៅលើឆាកអន្តរជាតិជាមួយយើងថាតើធ្វើយ៉ាងណាដើម្បីឲ្យហ៊ុនសែនអស់លទ្ធភាពតស៊ូនយោបាយជាមួយនឹងចលនាតស៊ូរបស់យើងមិនមែនចម្លៃងាយមិនមែនចម្លៃស្រួលទេទី1បើយើងនិយាយអំពីអំណាចហិរញ្ញវត្ថុនៅក្នុងដៃរបស់ហ៊ុនសែនក៏មិនតិចដែរយើងនិយាយអំពីអំណាចនៃការគ្រប់គ្រងរដ្ឋបាលមូលដ្ឋានក៏មិនធម្មតាដែរក៏ប៉ុន្តែមិនមែនមានន័យថាអំណាចរដ្ឋបាលអំណាចយោធាអំណាចហិរញ្ញវត្ថុនៅក្នុងប្រទេសកម្ពុជាហ្នឹងហ៊ុនសែនក្តោបក្រាប់បានទាំងអស់ហើយអានឹងយើងត្រូវមើលឲ្យឃើញកន្លែងហ្នឹងដែរអ្វីដែលជាចំណុចខ្លាំងរបស់យើងអ្វីដែលជាចំណុចខ្សោយរបស់ហ៊ុនសែនអញ្ចឹងបានខ្ញុំនិយាយពីមុនមកខ្ញុំថាបើកាលណាយើងស្គាល់អំពីចំណុចខ្លាំងរបស់ស្ត្រីនិងចំណុចខ្សោយរបស់ស្ត្រីឬក៏យើងនិយាយមួយទៀតថាយើងស្គាល់ស្ត្រីច្បាស់យើងស្គាល់ខ្លួនយើងច្បាស់ការធ្វើសង្គ្រាមវាមិនពិបាកពេកទេដើម្បីទៅរកការជោគជ័យអញ្ចឹងយើងដឹងថាលទ្ធភាពនៃហិរញ្ញវត្ថុដែលគ្រប់គ្រងឬក៏សម្រាប់ឲ្យហ៊ុនសែនយកទៅប្រើប្រាស់ណាយើងមើលឃើញប្រភពវារបៀបណាលំហវារបៀបណាការលំបាករបៀបណាហើយយើងមើលអំពីកម្លាំងដែលហ៊ុនសែនតែអះអាងថាពលរដ្ឋគឺជាអ្នកដែលការពារអំណាចរបស់ហ៊ុនសែនកងកម្លាំងគឺជាអ្នកការពារអំណាចរបស់ហ៊ុនសែនហ៊ុនសែនពោយើងឯងបងប្អូនពលរដ្ឋ 90% គ្មានពលរដ្ឋណាពេញចិត្តជាមួយនឹងរបបផ្ដាច់ការមួយនេះទេក៏ប៉ុន្តែគ្រាន់តែថាឱកាសនៃការផ្លាស់ប្ដូរនឹងវាមកដល់អានទី1និយាយពីកងកម្លាំងប្រដាប់អាវុធគ្រប់ស្ថាប័នទាំងយោធាទាំងសមត្ថកិច្ចប៉ូលីសបាយអមអីទាំងអស់ហ្នឹងណាមើលទៅដូចជានៅការពារហ៊ុនសែនក៏ប៉ុន្តែបងប្អូនត្រូវគិតថាមិនមែនទេពួកហ្នឹងពួកគាត់មិនមែនការពារហ៊ុនសែនទេពីព្រោះការរស់នៅហើយនឹងលទ្ធភាពរបស់ពួកគាត់រាល់ថ្ងៃបានមកដោយសារគំនិតនឹងការគៀបសង្កត់របស់ហ៊ុនសែនប្រាក់ខែហ៊ុនសែនកំណត់ឲ្យបានឬក៏មិនបានតើតើអ្នកឯងស្មោះត្រង់ជាមួយហ៊ុនសែនបានដូច្នេះគេចង់រើបំរាស់ហ្នឹងគេចង់រើបំរាស់ពីចំណុចមួយហ្នឹងខ្លាំងណាស់វាគ្រាន់តែថាពេលវេលាវាតមកដល់អញ្ចឹងបានយើងមកឃើញ
កន្លឹះទាំងអស់ហ្នឹងគឺជាឱកាសរបស់យើងហើយលំហូរសាច់ប្រាក់ដែលចូលទៅក្នុងប្រទេសកម្ពុជាទាំងប្រព័ន្ធលាងលុយលុយខ្មៅលុយល្អលុយកកលុយឆោបបោកលុយចាប់ចម្រិតទាំង lain ហ្នឹងណាគឺជាផ្នែកមួយនៃការរកចំណូលដើម្បីយកលទ្ធភាពហ្នឹងមកចិញ្ចឹមរចនាសម្ព័ន្ធរបស់ហ៊ុនសែនប៉ុន្តែគំនាបពីអន្តរជាតិដែលតាក់ទិនជាមួយនឹងសំបីតការបង្កកទ្រព្យសម្បត្តិរបស់អ្នកមានមួយចំនួនដែលគេដឹងថាវាជាចរន្តចិញ្ចឹមរបស់ប្រជាការហ្នឹងណាគេចាប់ផ្ដើមសង្កត់មួយមួយមួយប៉ិតថាវាមិនអាចធ្វើបាននៅក្នុង24ម៉ោងទេក៏ប៉ុន្តែយើងទាំងអស់គ្នាត្រូវតែប្រឹងប្រែងដើម្បីរកលទ្ធភាពសង្កត់ក៏ធ្វើយ៉ាងណាកុំឲ្យលំហូរសាច់ប្រាក់ហ្នឹងណាវាហូរទៅដល់ដៃរបស់ហ៊ុនសែនក្នុងការយកទៅប្រើប្រាស់សម្រាប់គ្រប់គ្រងរបបប្រជាការរបស់គេពេលខ្លះវាក៏ដូចគ្នាជាមួយនឹងស្ថានភាពដែលគេចាប់ឪពុករបស់លោកសន្តរាហ្នឹងដែរថាគេចាប់លោកឪពុករបស់លោកសន្តរាហ្នឹងជាចំណាប់ខ្មាំងដើម្បីធ្វើយ៉ាងណាសង្កត់កុំឲ្យអតិពលនយោបាយឬក៏មនោគមវិជ្ជាហ្នឹងទៅលើប្រជាប្រដ្ឋខ្លាំងអញ្ចឹងគេដាក់គំនាបហ្នឹងទៅយ៉ាងណាមិញយុទ្ធសាស្ត្ររបស់យើងក៏យើងដើរប្រហាក់ប្រហែលគ្នាហ្នឹងណាហើយមិនមែនហ៊ុនសែនមិនដឹងទេគេដឹងដែរក៏ប៉ុន្តែយើងអត់ខ្លាចប្រាប់ទេថាចរន្តសេដ្ឋកិច្ចរបស់មន្ត្រីរបស់អដែងស្អីពាណិជ្ជករដែលមានខ្សែស្រឡាយជាមួយនឹងហ៊ុនសែនរាល់ថ្ងៃតាក់ទងជាមួយនឹងចិនក៏ដោយតាក់ទងជាមួយនឹងយួនក៏ដោយតាក់ទងជាមួយនឹងរោងចក្រហ្នឹងក៏ដោយយើងមើលឃើញតែទាំងអស់ក៏ប៉ុន្តែកន្លែងខ្លះហ្នឹងវាក្តិចទៅវាឈឺយើងសង្កត់ទៅវាមិនមែនដាច់ខ្យល់ហ៊ុនសែនវាតែដាច់ខ្យល់កម្មករវាតែដាច់ខ្យល់អាជីវករប៉ុន្តែគេនៅតែមានវិធីកន្លែងណាដែលគេអាចទុកឲ្យពលករឲ្យកម្មករឲ្យពាណិជ្ជករយើងរស់បានគេទុកកន្លែងណាដែលគេគិតថាវាបានផលប្រយោជន៍ឬក៏មុខរបរណាដែលវាតាក់ទិនជាមួយនឹងផលប្រយោជន៍របស់ហ៊ុនសែនផ្ទាល់អ្នកនឹងនឹងប្រឈមជាមួយនឹងការគាបសង្កត់ឬក៏ការដាក់ទណ្ឌកម្មទាំងឡាយដូចជាពួកក្រុមធនាគារដូចជាពួកក្រុមគេហៅថាimport export អីបច្ចុប្បន្ននេះណាមួយចំនួនហ្នឹងគេកំពុងតែខ្លំហើយដូច្នេះហើយបានជាខ្ញុំថា component មួយដែលខ្ញុំនិយាយមិញណា component របស់តំណាក់តំណងកិច្ចការអន្តរជាតិឬក៏ការទូតហ្នឹងមក component ដែលចលនារបស់យើងត្រូវតែកសាងកម្លាំងហ្នឹងឲ្យខ្លាំងហើយមានគុណភាពមិនមែនតែនៅអាមេរិកទេមិនមែនតែនៅអូស្ត្រាលីទេតែនៅបារាំងនៅជប៉ុននៅអាស៊ីប៉ុន្តែអាស៊ីមិនសូវមានអធិបតេយ្យច្រើនទេដោយសារទីនោះក៏មិនមែនជាប្រភពនៃលទ្ធភាពក្នុងការផ្ដល់ផលប្រយោជន៍ហិរញ្ញវត្ថុដល់ហ៊ុនសែនដែរប៉ុន្តែប្រទេសសំខាន់ៗទាំងអូស្ត្រាលីទាំងកាណាដាទាំងអីហ្នឹងគឺមានភាពចំណាយនៅក្នុងហើយសុទ្ធតែជាផ្នែកមួយនៃម្ចាស់ហត្ថលេខារបស់សន្តិសញ្ញាហ្នឹងមកផ្នែកទៀតអញ្ចឹងខ្ញុំនិយាយពីការទូតខ្ញុំនិយាយអំពីការគ្រប់គ្រងហិរញ្ញវត្ថុដូចជាប្រព័ន្ធធនាគារយើងឃើញថាមានកម្ចីពីបណ្ដាប្រទេសនានាទាំងអាល្លឺម៉ង់ទាំងជប៉ុនទាំង ADB ទាំង World Bank លក្ខណៈឡាយើងត្រូវមានមនុស្សដែលមានសមត្ថកិច្ចអត់ដែលមានសមត្ថភាពហើយមានសមត្ថកិច្ចនៅក្នុងការយកឯកសារនឹងធ្វើ lobby ឬទាំងអស់ហ្នឹងហើយថាមនុស្សដែលមានសមត្ថភាពមនុស្សដែលមានឯកទេសរឿងហ្នឹងនៅណាយើងមាននៅជំនាញពិភពលោកមិនខ្វះទេប៉ុន្តែគ្រាន់តែថាកន្លងមកយើងវានៅអរិទ្ធរីការតស៊ូរបស់យើងដោយសារមិនទាន់មានរចនាសម្ព័ន្ធនៃការរៀបចំក្នុងការអ
អនុវត្តផែនការទាំងអស់នឹងអាចទៅជាប្រព័ន្ធនៅឡើយចំណុចនេះហើយដែលជារឿងយើងត្រូវធ្វើតទៅទៀតសម្រាប់សង្កត់រឿងហិរញ្ញវត្ថុជាមួយនឹងរបបហ៊ុនសែនហើយយើងសួរទៀតថាចុះមនុស្សដែលត្រូវធ្វើរបៀបនេះបើរបបក្រុងភ្នំពេញគេមានលុយដែលគេលួចជាតិគេមានលុយដែលគេលក់ប្រទេសយើងគេយើងមកចិញ្ចឹមមន្ត្រីទាំងអស់ហ្នឹងខ្ញុំថាពួកយើងណាអ្នកធ្វើការទាំងអស់នេះមិនមែនមិនមានលទ្ធភាពក្នុងការក្រន្តែធ្វើជា proposal ឲ្យនឹងម្ដងមកការយើងមិនមែនតែដើរទៅជួបបរទេសយើងទៅជួប World Bank មួយខែ2 3ដងទេជាទូទៅណាក៏ប៉ុន្តែរបៀបឲ្យនឹងកម្មវិធីនិងផែនការគោលដែលយើងត្រូវធ្វើកិច្ចសហការជាមួយនឹងបណ្ដាស្ថាប័នហិរញ្ញវត្ថុនានាហ្នឹងណាហើយជាពិសេសក្រុមហ៊ុនទាំងឡាយណាដែលតាក់ទិនជាមួយនឹងការរកទទួលទានជាមួយនឹងប្រទេសកម្ពុជាណាយើងមានច្រើនដែលអ្នកទាំងអស់ហ្នឹងមានសមត្ថកិច្ចមានសមត្ថភាពក្នុងការប្រមូលនៅទិន្នន័យទាំងអស់ហ្នឹងយើងគ្រាន់តែ40ប្រមាណ46ក្រុមហ៊ុនរបស់តកូលហ៊ុនណាណាយើងរាប់តាំងពីក្រុមហ៊ុនអេឡិចត្រូនិកយើងរាប់តាំងពីក្រុមហ៊ុនដែលមានដូចជាពួកគ្រឿងកាអូបយើងរាប់តាំងក្រុមហ៊ុនខាងមីឌីអេជាដើមហ្នឹងណា46ក្រុមហ៊ុនយើងស្គាល់អត្តសញ្ញាណថាក្រុមហ៊ុននៅកូរ៉េមានប្រមាណក្រុមហ៊ុននៅជប៉ុនមានប្រមាណក្រុមហ៊ុននៅអាមេរិកមានប្រមាណនោះហើយដែលជាសមត្ថភាពក្រុម component economy របស់យើងហ្នឹងណាត្រូវតែធ្វើកិច្ចការហ្នឹងពីព្រោះយើងនិយាយអំពីទឹកអប់ឬក៏ក្រែមលៀបមាត់របស់អង្គការប្រព័ន្ធអង្គការលោកជំទាវហ្នឹងណាដែលមកដប់តម្លៃរាប់ពាន់ដុល្លារអីចឹងណាយើងត្រូវសង្កត់លុយហ្នឹងឲ្យជាប់យើងត្រូវបង្ហាញឲ្យសហរដ្ឋអាមេរិកក៏ដោយកូរ៉េក៏ដោយប្រាប់ថាក្រែមដែលលៀបមាត់របស់ជំទាវមួយហ្នឹងណាវាអាចចិញ្ចឹមជីវិតរបស់កសិករខ្មែរហ្នឹងបានប្រមាណគ្រួសារឲ្យប្រមាណរដូវជួនកាលគ្រាន់តែកាបូបមួយដែលតម្លៃរាប់សែនដុល្លារហ្នឹងណាកាបូបស្បែកមួយហ្នឹងណាដែល brand name នាំចូលក្នុងប្រទេសកម្ពុជាណាយើងត្រូវទប់ស្កាត់លំហូរសាច់ប្រាក់របៀបណាដើម្បីកុំឲ្យវិនិយោគទុនឬក៏ពាណិជ្ជករអន្តរជាតិហ្នឹងជំរុញឲ្យស្អីចែករំលែកផលប្រយោជន៍ហ្នឹងទៅចិញ្ចឹមដើម្បីឲ្យរបបហ៊ុនសែនហ្នឹងបន្តបង្ហូរឈាមដល់កសិករខ្មែរហើយនិងកម្មករខ្មែរឯជាដើមឡើងសំខាន់គឺសមត្ថភាពរបស់ក្រុមការងាររបស់យើងដែលត្រូវធ្វើកិច្ចការតាក់ទងជាមួយនឹងយើងហៅថាហិរញ្ញទប់ស្កាត់ប្រព័ន្ធហិរញ្ញឬក៏លំហូរហិរញ្ញវត្ថុចូលក្នុងប្រទេសកម្ពុជាហើយការដាក់សម្ពាធការបង្កកទ្រព្យសម្បត្តិការស្អីស្អីផ្សេងផ្សេងច្រើនណាស់ដែលយើងមានច្បាប់សម្រាប់ទប់ស្កាត់អំពីរឿងហ្នឹងដូច្នេះនោះគឺជាផ្នែកមួយទៀតដែលចលនាតស៊ូរបស់យើងត្រូវតែធ្វើហើយក៏ខ្លាចថាតេជហ៊ុនសែនយករឿងរបស់យើងនឹងទៅវិភាគទប់ស្កាត់ខ្ញុំថាមិនមែនគេមិនដឹងទេរឿងអស់នេះគេដឹងអស់ហើយក៏ប៉ុន្តែគ្រាន់តែថាកន្លងមកណាសំបីតែហេតុការខ្លះការបង្កកទ្រព្យឬក៏ការរេរាំងសកម្មភាពមួយចំនួនហ្នឹងវាមិនមែនជាសកម្មភាពផ្ទាល់របស់យើងផងវាមានក្រុមអ្នកដែលគេជួយយើងដោយប្រយោលទៀតដូច្នេះយើងត្រូវតែចងសម្ព័ន្ធភាពជាមួយក្រុមទាំងអស់ហ្នឹងទាំងអស់នេះមិនមែនរឿងគ្រាន់តែនិយាយទេខ្ញុំចង់ឲ្យអ្វីដែលកើតឡើងនេះទៅជាប្រព័ន្ធនឹងតាក់ទងជាមួយនឹងការទូតតាក់ទងជាមួយនឹងហិរញ្ញវត្ថុប៉ុន្តែនៅតាក់ទងជាមួយនឹងកិច្ចការមួយចំនួនទៀតតាក់ទងនឹងផ្លូវច្បាប់ក្រុមផ្លូវច្បាប់គេហៅពួក legal team ណា legal team ហ្នឹងគឺត្រូវតែមានយើងត្រូវតែកសាងកម្លាំង legal team ឲ្យបាន legal team ដូចខ្ញុំជម្រាបមិនអញ្ចឹងករណីឪពុករបស់លោកសុនដារាណា
បើសិនជាខ្ញុំគ្រាន់តែមើលទៅលើលក្ខខណ្ឌអន្តរជាតិមួយណា4 5ចំណុចដែលខ្ញុំអាចធ្វើអន្តរកម្មភ្លាមដើម្បីទប់ស្កាត់នៅហេតុការណ៍ទាំងឡាយដែលអាចកើតឡើងចំពោះអ្នកដទៃទៀតអានេះខ្ញុំនិយាយអំពីរឿង hostage ទេខ្ញុំអត់ទាន់និយាយអំពីរឿង criminal ដទៃទៀតទេខ្ញុំអត់ទាន់និយាយអំពីរឿងការរំលោភបំពានលើសិទ្ធិលើសេរីភាពលើការបំពានលើលំនៅឋានរឿងច្រើនណាស់ដែលយើងមានរបាយការណ៍មូលដ្ឋានសម្រាប់យកមកធ្វើជាអំណះអំណាងក្នុងការផ្ដឹងជាលក្ខណៈស្ថាប័នផ្ដឹងជាលក្ខណៈបុគ្គលផ្ដឹងជាលក្ខណៈក្រុមរបស់ពួករាជការនឹងគឺយើងមានលទ្ធភាពច្រើនណាស់ប៉ុន្តែចំណុចនេះនៅក្នុងពិភពលោកនេះយើងត្រូវតែរៀបចំឲ្យបានយើងត្រូវតែរកមនុស្សឲ្យឃើញថាតើធនធាននៃការអនុវត្តនិងទទួលបន្ទុកកិច្ចការផ្លូវច្បាប់ការអនុវត្តច្បាប់ទាំងឡាយនេះណាសំបីតែរឿងច្បាប់រឿងព្រំដែនរឿងកោះកុតរឿងកោះត្រល់រឿងផែនទីដែនដីបង្គោលព្រំដែនចាស់ដាទាំងអស់ហ្នឹងគឺវាមាននៅក្នុង legal team ដែលត្រូវអនុវត្តហើយនៅក្នុង legal team មានក្រុមណាដែលតាក់ទងជាមួយខាងសិទ្ធិមនុស្សមានក្រុមណាដែលតាក់ទងជាមួយនឹងបូរណភាពអធិបតេយ្យអ្នកខ្លះថារឿងបូរណភាពរឿងអធិបតេយ្យវាតតែរដ្ឋាភិបាលប្តឹងបានមានប្រសិទ្ធភាពខ្ញុំថាមិនមែនទេបងប្អូនទៅសិក្សាលើច្បាប់អន្តរជាតិម្ដងទៀតបើប្រទេសមួយនេះត្រូវបានគេឆ្លៀតពៀនហើយគ្រប់គ្រងដែលគេប្រាអាយ៉ងឲ្យធ្វើជារដ្ឋាភិបាលរបស់គេតើពលរដ្ឋមានលទ្ធភាពណាទៅសើរើដោយកម្ពុជាក្រមអញ្ចឹងណាបើប្រទេសហ្នឹងទីហ្នឹងទឹកដីហ្នឹងអាគេហៅស្អីរបបបរទេសឆ្លៀនពៀននឹងគ្រប់គ្រងបាត់ហើយថាតើយើងនៅរងចាំឲ្យយួនតែប្តឹងអន្តរជាតិដើម្បីឲ្យសើរើរងយុត្តិធម៌ជូនកម្ពុជាក្រមមិនមែនទេមានយន្តការហើយនឹងវិធីដតីទៀតច្រើនណាដែលយើងត្រូវសិក្សាថាតើយន្តការនៃការប្តឹងតវ៉ាអំពីបូរណភាពទឹកដីអំពីការអនុវត្តនិងសារើនៅសន្ធិសញ្ញានានាទៀនទានៅបូរណភាពករណីខ្លះបើគេថារបបក្រុងភ្នំពេញវាអាចជាសះស្បើយឬក៏អ្នកដែលកំពុងតែមានអំណាចយ៉ាងណាហ្នឹងធ្វើជាសះស្បើយយើងត្រូវមានលទ្ធភាពទៀនទីឲ្យតឡាការកោះហៅបកគលទាំងអស់ហ្នឹងមកបំភ្លឺដែលតកតិនជាមួយនឹងការបាត់បង់បូរណភាពទឹកដីយើងជាដើមឡើងឡានេះគឺជាទស្សនៈមួយតកតោងជាមួយនឹងចលនារបស់យើងអញ្ចឹងបាននិយាយថារឿងគេចាប់អពុករបស់សន្តារាសុំឲ្យគេដោះលែងសុំឲ្យអីខ្ញុំថាបំភ្លេចចោលទៅហ៊ុនសែនកុំថាទៅចាប់មនុស្សដូចខ្ញុំនិយាយម្ដងទៀតណាដើម្បីរំលឹកកុំថាឡើយចាប់មនុស្សសំបីសម្លាប់មនុស្សបាញ់បណ្ឌិតកែមលីបំបែកក្បាលមកដល់ថ្ងៃនេះហើយនៅតែមិនទាន់រកយុត្តិធម៌ជូនគាត់បានដូច្នេះរឿងចាប់មនុស្សដាក់ពន្ធនាគាររឿងចាប់មនុស្សធ្វើជាចំណាប់ខ្មាំងវាគ្រាន់តែជារឿងធម្មតារបស់ហ៊ុនសែន